អ្នកវិទ្យាសាស្ត្របានផ្សព្វផ្សាយទៅនានៃចงក្រៃបងអស់ដែលទទួលបានដោយកម្មវិធីស្រាវជ្រាវ Dark Matter Practical Explorer ឬអ្នករោគរងភពងងឹតរបស់ប្រទេសជិនដែលមានឈ្មោះហៅក្រៅថា Ukhong ឬស្ដេចស្វាដែលអាចបំភ្លឺពីអតីតភាពនៃប្រភពកំរិយាស្មីលោហៈធាតដែលមិនធ្លាប់ស្គាល់ក្រុមអ្នកវិទ្យាសាស្ត្របានរស់រវែងវិសាលកុំធម្មពលរបស់ Elioyom Nucleix ដែលប្រើប្រាស់ទៅនានៃរយៈពេល4ឆ្នាំកន្លះដែលបានកត់ត្រាដោយអ្នករោគរង Ukhong និងបានសង្កេតមើលរចនាសម្ព័ន្ធថ្មីនៃវិសាល គុំថាមពុលប្រតុងក្នុងអេលីយ៉ូមនៃក្លេអិចមានចំនួន99%នៃកាមរៈសម្័យលោហធាតុទាំងអអស់ហើយការវិភាគទៅលើវិសាលគុំថាមពុលនឹងផ្ដល់នូវព័ត៌មានសំខាន់សំខាន់សម្រាប់ការស្វែងជ្រាវដោយរូបវិទូទៅជាកាមរៈសម្័យលោហធាតុ លោកឆាងជីងអ្នកសិក្សានៅបណ្ឌិតសភាវិទ្យាសាស្ត្រចិនដែលហៅកថា CSA និងជាអ្នកវិទ្យាសាស្ត្រនៃគងរងអ៊ូខុងបានមានប្រសิทธิภาพត្រឹមត្រូវនៃការវោហវិញ្ញនិងចន្លោះធម្មពលរបស់យើងបានឈានដល់កម្រិតកម្ពូលហើយយើងបានរកឃើញរចនាសម្ព័ន្ធវិសាលកុមធម្មពលថ្មីដែលអាចជួយបង្ហាញដើមកំណើតនៃកម្មរស្មីលោហៈធាតនិងប្រឆាំងនឹងទฤษฎីមានស្រាប់នៅលើកម្មរស្មីលោហៈធាតផងដែរផែនដីត្រូវបានវាយប្រហារអត់ជប់ឈោពីលំហខាងក្រៅដោយភាពល្អិតធម្មពលខ្ពស់ឬហៅថាកម្មរស្មី លោហៈធិតបានផ្ដល់ព័ត៌មានសំខាន់ៗអំពីដារាសាដើម្បីស្វែងយល់អំពីការបែងចែកធម៌ពលនៃក្លេកបែបនេះនៅក្នុងសកលលោកគឺដូចជាការវាស់នឹងការបែងចែកអាយុនៅក្នុងជំរឿនប្រជាជនដែរគណៈរណបនេះត្រូវបានបាញ់បង្ហោះកាលពីខែធ្នូឆ្នាំ2015ជាគណៈរណបស៊ើបអង្កេតភุกងើងឹតដំបងបង្អោះរបស់ប្រទេសចិននិងត្រូវបានរចនាឡើងដំបងដើម្បីបំរើក្នុងលំដាប់រយៈពេល3ឆ្នាំប៉ុន្តែប្រតិបត្តិការរបស់ខ្លួនបានសម្រេចក្នុងឆ្នាំ2018ហើយត្រូវបានពញៀ សេវាកម្មរបស់ខ្លួនក្នុងរយៈពេល2ឆ្នាំទៀតរហូតដល់ចុងឆ្នាំ2020